សាមណេនសង្គិកចៈមនុស្សឆ្លាតមានអំពើល្អមានគុណធម៌ទោះបីជាក្មេងតូចតូចតែក៏អាចជាទីពឹងឲ្យមនុស្សចាស់បានដូចរឿងរបស់សាមណេនសង្គិកចៈសាមណេនអរហន្តដែលមានអាយុត្រឹមតែ7ឆ្នាំប៉ុណ្ណោះតែអាចជួយជីវិតរបស់ភិក្ខុបាន ហើយនៅធ្វើឲ្យចៅ500នាក់មានសទ្ធាជ្រះថ្លាដល់សុំចេញពុះតាមសាមណេនសង្គិជាសាមណេនមានប្រវត្តិដែលគួរឲ្យអស្ចារ្យណាស់ញោមម៉ែរបស់សង្គិជាជាកូនស្រីរបស់សេដ្ឋីក្រុងសាវថៃការដែលម៉ែពោពួរសង្គិជា បាន9ខែនៅមិនតวนបានសម្រាលផងត្រូវមកបាត់បងជីវិតដោយโรកអាក្រក់មួយនៀតនៀតបាននាំយកសັບម៉ាយទៅដុតអវយវៈផ្សេងផ្សេងត្រូវបានឆេះអស់នៅសល់តែសាច់មួយដុំនៅត្រង់ពួរដែលមានក្មេងទីរក់នៅតែប៉ុណ្ណោះហើយដែលគួរឲ្យអស់ចាណាគឺទីរក់តូច បាល់ជាដេកលក់ស្រួលដោយដេកនៅក្នុងពួរផ្ការឈូកអញ្ចឹងតែទៅជាដូចនេះក៏ព្រោះដោយបនរបស់សាងគិចៈនឹងឯងនៅពេលដែលអាចារ្យដិតសាប់បានឃើញថាសាច់ត្រង់ពួរនៅមិនទាន់ឆេះអໍតើបយកដែកមកចាក់សាច់ត្រង់ពួរនឹងចុងដែកបានចាក់ចំកន្ទុយភ្នែករបស់ទីរក់កើតឲលមានស្នាមរបួសស្អែកឡើង អាចារ្យដុតសពតាំងចិត្តមកបំលុតភ្លើងតែបែរជាឃើញទីរក់តូចពេកអាចារ្យក៏បាននាំទីរក់នោះត្រឡប់ទៅប្រគល់ឲ្យញាតចន្តិមពួកញាតទាំងឡាយបានដាក់ឈ្មោះឲ្យថាសង្គីចៈព្រោះកន្តើភ្នែករបស់ទីរក់ត្រូវដៃស្រួលចាក់ចំដល់បាយ នៅពេលដែលក្មេងធំឡើងដល់អាយុ7ឆ្នាំបានចូលបួសជាសិស្សរបស់ព្រះសារៃបុត្រនៅថ្ងៃបួសនោះព្រះសារៃបុត្របានឲ្យក្មេងតូចធ្វើសមាធិដោយពិចារណារៀបកាយគ្រប់គន្លែងថារាងកាយនេះប្រកបទៅដោយសក់រោមក្រចកធ្មេញស្បែកជាដើម សត្វតៃជាវ័យដែលមិនយូរអង្វែងជារបស់ដែលមិនគង់វងក្មេងតូចសង្គិជាបានពិចារណាទៅរឿយរឿយរហូតដល់ស្ងប់ជាសមាធិហើយនៅពេលដែលកោស័ករួចសង្គិជាក៏បានសម្រេចធរជាអរហន្តភ្លាម បានមានភិក្ខុ30អង្គត្រូវការចូលទៅបំពេញសមណៈធម៌នៅក្នុងព្រៃបានចូលកលទូលាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះពុទ្ធអន្តរងមើលឃើញថាបុរាអក្រក់ម្នាក់នាំភ័យមកដល់ភិក្ខុ30អង្គនេះបានសាងគិច្ឆៈសមណេទៅដែរនឹងជួយការងារครัวភ័យបាន ព so, we'll yes, we'll so, ្រះពុទ្ធអង្គបានមានបន្តូលឲ្យវិក្ខុ30អង្គទៅលាព្រះសារីបុត្រធេរៈមុនធ្វើដំណើរនៅពេលដែលិក្ខុ30អង្គទៅក្រាបលាព្រះសារីបុត្រធេរៈព្រះធេរៈបានប្រគល់សង្ឃិកច្ឆសាមណេឲ្យធ្វើជាឧបដ្ឋាកបន្តមកទាំងអស់ក៏បានចេញធ្វើដំណើរទៅចម្បូសានៅព្រៃមួយ ដែលបានកន្លែងចាំបូសាឲ្យភិក្ខុ30អង្គបានចែកគ្នារួមកន្លែងសមាធិដោយឃើញស្របគ្នាថាមិនគួរនៅកន្លែងជាមួយគ្នាច្រើនអង្គគួរតែនៅមួយកន្លែងត្រឹមតែ2អង្គហើយបើសិនមានអ្នកណាឈឺស្កាត់ឬកើតភ័យឡើងត្រូវវាយជួងដើម្បីជាសញ្ញាប្រាប់ដល់សងសេងសេងឲ្យបានដឹង នៅពេលដែលយល់ស្រោគ្នាហើយភិក្ខុទាំងអអស់ក៏ប umbai គ្នាទៅបំពឹងសមណៈធររហូតដល់ថ្ងៃមួយបានមានបុរោះក្រេកក្រមេញបានត្រូវគ្រួសារបស់បងចៅគេបានចេញធ្វើដំណើជារឿយៗរហូតបានមកជួបព្រះភិក្ខុកំពង់អង្គយឆានចង្ហានដោយភៀបក្លៀន បុរៈម្នាក់នឹងបានចូលទៅសន្តានជាមួយព្រះភិក្ខុព្រះគុនម្ចាស់បានបែងចង្ហាន់ឲ្យបុរៈម្នាក់នឹងហូបមួយអង្គបន្តិចបន្តួចគេបានមានគុណថាបើយើងនៅជាមួយព្រះភិក្ខុទាំងអស់នេះយើងមិនបាច់លំបាករឿងអាហារការហូបចុកទៀតឡើយគេក៏បានសំអង្វរនៅកន្លែងនេះធ្វើជាឧបត្ថម្ភព្រះភិក្ខុគ្រប់អង្គព្រះភិក្ខុទាំងអស់ឃើញថា បុរោះម្នាក់នេះមានការតាំងចិត្តព្រះភិក្ខុទៅមេតាទៅទទួលគេនៅវេលាកន្លងទៅបាន2ខែបុរោះក្រៃក្រមម្នាក់នឹងគិតចង់ទៅសួរសុខទុក្ខកូនស្រីគេបានលួចទៅដល់មែនបានប្រាប់ព្រះភិក្ខុឡើយផ្លូវដែលគេធ្វើដំណើរទៅនឹង ជាព្រៃដែលស្ងាត់ជ្រងំជាកន្លែងដែលចោល500នាក់រស់នៅចោលទាំង500នាក់បានបួងសួងដល់ទេវតាថាសូមឲ្យទេវតាការពារឃុំគ្រងពួកខ្លួនហើយយើងនឹងបូជាទេវតាដោយសាច់ធម៌មនុស្សនៅក្នុងរយៈពេល7ថ្ងៃនេះបើអ្នកណាដាល់ឆ្លងកាត់ព្រៃនេះពួកយើងនឹងចាប់អ្នកនឹងសម្លាប់យកសាច់ ハイនឹងជាមតិយ៍ជាការបួងសួងដល់ទេវតានៅយប់ថ្ងៃនឹងឯងបរោះក្រៃក្រោលបានដល់ចូលកន្លែងចៅនៅពេលដែលពួកចៅដឹងថាមានអ្នកវងវែងចូលមកបានធ្វើការឡោមចាប់បរោះក្រៃក្រោលម្នាក់ហ្នឹងចាងភ្ជាប់នឹងឈើដើម្បីត្រៀមធ្វើពិធី បុរៈក្រៃក្រលឃើញចៅធ្វើដូច្នេះក៏បានសួរចៅថាពួក ਲੋ កបង្កាត់ភ្លើងឲ្យដល់ឈើធ្វើអ្វីខ្ញុំមិនเคยមានជ្រូកឬសត្វមួយក្បាលឡើយពួកចៅសួរឲ្យក៏បានប្រាប់ថាពួកយើងនឹងសំឡាប់អ្នកឲ្យដល់ចង្កាអាំងដើម្បីដង្វាយដល់ទេវតាបុរៈម្នាក់នៅបានឮដូច្នេះក៏កោតភ័យខ្លាចជាខ្លាំង ក៏ទៅវិធីយកខ្លួនរសតែមួយយ៉ាងតើប្រាប់ដល់ពួកចៅទៅថាលោកនាយខ្ញុំនឹងជាមនុស្សចងរៃនៅកន្លែងមួយមិនងាយពីព្រៃនេះមានព្រះភិក្ខុ31អង្គอาศัยរស់នៅព្រះភិក្ខុភិក្ខាច្រើនមកពីត្រកោក្បុងផ្ពោះមានទាំងអ្នកដែរជាស្ដេចជាសេដ្ឋីចែងបុស្សក៏មាន ពួក ਲੋ កចូលទៅចាប់ព្រះភិក្ខុទាំងអស់នឹងមកធ្វើពិធីចော့ទេវតារបស់ពួក ਲੋ កនឹងបានពេញចិត្តជាងនេះពួកចៅស្ដាប់ហើយក៏ឃើញស្របដូចគ្នាទៅឲ្យបរោះក្រៃក្រមអ្នកណានាំផ្លូវនៅពេលដែលទៅដល់កន្លែងស្នាក់នៅរបស់ព្រះភិក្ខុ មេក្រុមចៅបានវាយជួងដល់ទៅ3ដងព្រះភិក្ខុបានលើសម្លេងជួងបាន chainId មករួមគ្នាព្រោះកត់ថាមានព្រះភិក្ខុនាមួយឈ្មោះធ껃ឬមួយមានគ្រោះភ័យតែបើជាឃើញពួកចៅចំនួន500នាក់ឡោមព័ទ្ធគ្នាយំរាមេក្រុមចៅបានប្រាប់នៅអ្វីដែលត្រូវការថាពួកខ្ញុំបានបានស្រន់ដល់ទេវតាទុកថា ត្រូវការភិក្ខុមួយអង្គបានបែននាំយកទៅធ្វើពិធីបូជាដល់ទេវតាពួកលោកចូលបញ្ជូនដំណើងមកឲ្យយើងសំឡាប់នាំទៅធ្វើពិធីភិក្ខុទាំងឡាយទៅពេលដែលដៅថាខ្លួននឹងកំពុងនៅក្នុងវងឡោមរបស់ចៅក៏มันបានភ័យខ្លាចដល់ការស្លាប់ឡើយបាននាំគ្នាធ្វើដំណើងរបស់ព្រះភិក្ខុទាំងអស់ទៅជាមួយចៅ ដោយព្រះថេរៈដែលជាច្បងគេបងអបានប្រាភិក្ខុសង្ឃថាលោកទាំងឡាយខ្ញុំសូមលះបង់ជីវិតដើម្បីលោកទាំងអអស់សូមគ្រុភៃគំអល់កើតមានឡើងលើអស់លោកឡាយពួកលោកចូលគំធ្វេសប្រហែសบ่ព្វេងសាមណៈធរចចំណាយភិក្ខុអងផ្សេងៗក៏បានសូមជាដំណែងថាពួកខ្លួនសូមលះបង់ជីវិតខ្លួន ចំនួនព្រះភិក្ខុអង្គផ្សេងៗនៅទីបំផុតសង្ឃិកច្ចសាមណេនតែមានអាយុត្រឹមតែ7ឆ្នាំប៉ុណ្ណោះបានចូល laravel ក្រោមក្រុមព្រះភិក្ខុស្ងងទាំងអស់ថាឆប់ទៅអស់លោកខ្ញុំនឹងលះបង់ជីវិតដើម្បីអស់លោក នៅពេលដែលព្រះវិខុសងបានលើសាមណេននិយាយដូច្នោះក៏មានអារម្មណ៍រំជួយចិត្តប្រញាប់ហាមថាសាមណេនយើងទាំងអតតួបីត្រូវសម្រាប់រោងគ្នាតួយ៉ាងណាក៏មិនប្រមលះបោះជីវិតអ្នកតែមួយព្រោះអ្នកជាសាមណេនរបស់ព្រះសារីបតលោកអាចបន្ទោសពួកយើងបានថាពួកយើងប្រកលអ្នកឲ្យពួកเจ้าសម្រាប់ ពួកយើងមិនព្រមទេសាមណេមតែហើយសាមណេមក៏បានជម្រាបដល់ភិក្ខុសង្ឃថាអអស់លោកលោកផ្លេចហើយឬការដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បញ្ជួនអអស់លោកទៅលាព្រះឧបាជ័យរបស់ខ្ញុំឬការដែលព្រះឧបាជ័យរបស់ខ្ញុំបញ្ជួនខ្ញុំឲ្យមកចាំបំរើមើលថែអអស់លោកក៏ព្រោះលោកឃើញហេតុការនេះហើយតើបញ្ជួនខ្ញុំមក អះលោកជាឆប់ចាខ្ញុំនេះហើយដឹកសុំលះបងជីវិតទៅជាមួយពួកចៅជំនួសអះលោកពាក្យសម្ដីដែលពោលចែងមកដោយភៀបអងអាចហើយមានហេតុផលរបស់សាមណេនបានធ្វើឲ្យព្រះភិក្ខុសង្ឃមិនហ៊ានប្រកែកបានតែនៅស្ងៀម សង្ឃិច្ចបានធ្វើរំណើទៅជាមួយពួកចៅដោយមិនមានអារម្មណ៍ព្រួយចិនដល់ការស្លាប់លាយសំបីតែបន្តិចព្រោះលោកបានសម្រាប់ជាព្រះអរហន្តហើយព្រះអរហន្តជាអ្នកដែលមានឫទ្ធិខ្លាំងហើយមានអានុភាពខ្លាំងហើយមិនភ័យខ្លាចដល់ការស្លាប់លាយសំបីតែបន្តិច ដែលសាមណេតបានទៅដល់កន្លែងអាស្រ័យរបស់ចៅលោកគួរតែអង្គុយយំព្រោះភ័យខ្លាចដល់ការស្លាប់តែបែរជាអង្គុយជម្រៅធានធ្វើសមាធិយ៉ាងស្ងប់ស្ងាត់មិនកម្រើកចំណែកពួកចៅនៅពេលដែលត្រៀមឧបករណ៍គ្រប់យ៉ាងហើយរួយរាល់បានហោះដាវចេញមកដល់ទៅរស់សាមណេនបន្តមក បានប្រើដាវដែលមុតស្រួយកាប់ទៅត្រង់ដើមកោរបស់សាមណេននៅពេលហ្នឹងរឿងដែលមិនឹកស្មានបានកើតឡើងដាវរបស់ចៅបានបាត់កោធ្វើឲ្យមេក្រុមចៅភ័យខ្លាចតែក៏គិតចូលខាងខ្លួនឯងថាយើងអាចកັບខុសទៅដល់បន្តមកចៅបានបាត់ដាវឲ្យត្រង់ហើយកັບម្ដងទៀត តៃដៅក៏កកកោងទៀតចៅបានឃើញឬអស្ចារ្យនឹងហើយកោតភ័យខ្លាចគឺថាពីមូនដៅរបស់យើងអាចກັບសសសថ្មបានឬກັບដើមឈើបានដោយກັບដើមចេកបានក្នុងមួយដៅតែហេតុអ្វីលើកនេះដៅរបស់យើងកោងមូលដោយស្លឹកថ្នោតមួយដៅទោះបីគ្មានវិញ្ញាណ ក៏មិនហ៊ានធ្វើអ្វីសាមណេនដែលមានគុណធម៌ដល់ខ្ពស់ខ្ពัวតែហេតុអ្វីយើងជាមនុស្សបែរជាមិនដឹងគុណរបស់សាមណេននៅពេលដែលកើតបានដូចនេះហើយមេក្រុមចៅបានបោះដាយចៅលើដីក្រាបចិត្តបាក់ជើងរបស់សាមណេនហើយពោលថា សាមណេតបាទពួកយើងជាចៅនៅក្នុងព្រៃមកជាយូរមនុស្សរាប់ពាន់ពេលបានឃើញពួកយើងពីចំណាយក៏ភ័យញ័រខ្លួនតែលោកបាយជាគ្នាភ័យខ្លាចពួកយើងសុំបីតែមិនតិចទឹកមុខរស់សាមណេតបាយជាភ្លឺស្រស់ថ្លាតើមកពីអ្វីទៅសាមណេតបានប្រាប់ទៅពួកចៅថាលោកលោកក្រំចៅ ធម្មតាអ្នកដែលអស់គិលេសជាព្រះអរហន្តហើយព្រមេគ្រាធៀបភេក្លាជាធម្មតាមេក្រុមចៅបានស្ដាប់ហើយក៏មានអារម្មណ៍ស្ញាប់ស្ញែងជាខ្លាំងងាកទៅសួរកូនចៅចាំទាំង500ថាលោកអ្នកកើតចង់ធូរអវ័យតទៅទៀតខန်းកូនចៅទាំង500នឹងបានប្រាប់មេក្រុមចៅថាស្រេចតែលោកចៅមេក្រុមចៅបាននិយាយថា ពេលដែលយើងបានឃើញភាពអស្ចារ្យនេះហើយគ្មានប្រយោជន៍អ្វីដែលយើងធ្លាប់ចោលប្រៃទៀតពួកយើងទៅអស់គួតែចាញ់ងងធ្វើជាកូនសិស្សរបស់សាមណេនបន្តមកពេលក្រុមចៅព្រមទាំងចៅ500ញ៉ាក់បានចូលទៅក្រាបចិត្តបាទជើង តាមបៃសំអោហោសិកម្មពិសាមណេនហើយសូមពុះពិសាមណេនសាមណេនបានប្រើដាររបស់ចៅកាត់សក់របស់មេក្រុមចៅកាត់ជាសម្លាក់បុព្វចៅចែងហើយជ្រលក់ដោយដីក្រហមធ្វើជាជីវោហើយក៏អោយចៅទាំងអស់ពុះជាសាមណេនទាំងអស់គ្រប់គ្នាក្នុងថ្ងៃតែមួយសាមណេនខ្លាចថាភិក្ខុទាំង30អង្គព្រួយបារម្ភ ទៅបាននាំសាមណេនថ្មីទាំង500អង្គត្រឡប់ទៅលាព្រះភិក្ខុឲ្យបានរៀបរាប់រឿងរាវឲ្យស្ដាប់រហូតដល់ព្រះភិក្ខុទាំងអស់សប្បាយចិត្តហើយសั่งគិច្ឆាសាមណេនបានសូមលាដើម្បីទៅចូលកលព្រះសាស្តានៅពេលដែលត្រឡប់ទៅដល់វត្តវេលវ័ន បាននាមសាមណេតាំង500នាក់ទៅក្រាបអ្នកមកសកាព្រះសារៃបុទ្ធេរៈដែរជាព្រះអุปជ័យព្រមតាំងនិយាយរឿងរាយឲ្យព្រះធេរៈស្ដាប់គ្រប់យ៉ាងព្រះសារៃបុតក៏បានណែនាំថាសង្ឃិកជាចូលអ្នកនាមសាមណេតាំង500អង្គនេះទៅចូលក៏ព្រះសាស្តាចော့ព្រះបរមសាស្តា បានត្រាស់សន្តានាជាមួយសាមណេនថ្មីទាំង500អង្គព្រមទាំងសំដែងធម៌ទេសនាដោយសរុបនៃថាការដែលពួកអ្នកតាំងនៅក្នុងសិលមានជីវិតរស់នៅទូបីមួយថ្ងៃក៏ប្រសើរជាងការធ្វើជាចោរហើយមានជីវិត100ឆ្នាំនៅពេលដែលចប់ព្រះធម៌ទេសនាសាមណេនទាំង500អ្នកក៏បានសម្រេចធម៌ជាព្រះអរហន្តព្រមគ្នា ព្រមជាមួយបដិសម្ភិទា4